បាទនេះគាត់ធ្វើអាផ្សិតច្បើងប៉ុន្តែប្រើនេះដងប្រេងអាស្អីគេហៅសកៃដងប្រេងចាននេះគាត់ត្រាំទឹកកបគាត់ត្រាំទឹកកបោហើយរោងរបស់គាត់នេះធ្វើតែប៉ុណ្ណេះមានប្រក់អាស្បៃកាត់កដៅនឹងពីលើទៅហើយនឹងធ្វើតង់ពីក្រោមអញ្ចឹងលើសូគាត់កាត់បានច្រើនដែរម្សិលមិញថ្ងៃនេះដឹងហ្មងហើយមានចំហុយចង់អីអញ្ចឹងគាត់ចេះចែកប្រទេសនេះចេះពីខាងថៃមកមករោងនេះមករោងនេះអាចបានហ្មងបងមើលទៅខ្ញុំធ្វើខ្មែរទេអាມັນចឹងតាំងតាំងប៉ុណ្ណាធ្វើនៅថៃនោះថៃមករោងបាទល្អបាទប៉ណ្ណឹងដូចគ្នាហ៎បាទចឹង10000បាទជាង20000បាទហើយអានេះដកបានប្រហែលថ្ងៃដកបងសិនដកច្រើនតែ3ថ្ងៃអត់តែដកបន្តរីរៀង10ថ្ងៃចាអាណាដែលបានដកហើយយោអាណាដែលបានដកអូអាបានដកអ្ហាបើបានទេបើបានទេអត់ទេអត់ទេឲ្យឲ្យម្ចាស់បើកសុំមើលតិចចាំនេះបើមានគេមកសុំរៀនអីបរៀនអត់រៀនទៅទៅយកហ្មងយកចង់បានដល់ថ្លៃចង់បានដល់ថ្លៃ100000ទេ100000រៀលហើយពេលវាក្តៅចេះអត់អីក្តៅខ្លាំងចេះអត់អីក្តៅខ្លាំងវាទៅបើកវាអូអត់មានចាក់ស៊ីម៉ង់បាញ់ទឹកអញ្ចឹងវាសើមវាដីមកវាក្តៅហប់អានេះយកច្រើនតាយកអាទី2ទៀតព្រោះបាទទី2ចហុយដែរបាទហុយបើអត់ចហុយអត់កើតទេបាទអត់មានងាប់មានរោគអញ្ចឹងបេះលើកទី1បាន1គីឡូ90គីឡូហើយម្សិលមិញលើសូតបានប្រហែល40 42គីឡូ42គីឡូអញ្ចឹងអានេះនៅមួយតង់ទៀតអស់ហ่ะថ្ងៃនេះបាន20ជាងថ្ងៃនេះ20ទី2អញ្ចឹងសរុបទៅ90 40 130 20មកទៀតវា100 150បាត់ហើយណូ40ចុះអាមុន90អេត្រូវសរុបទាំងអស់លោកគ្រូអសរុបទាំងអស់ហ៎បាន90ឯងហ៎ហ្នឹងហើយអានេះចាំឆ្នាំឥឡូវ1គីឡូប្រហែលនុយ10000ជាងហើយ12បោះ1ហ្នឹងហើយនេះមើលមុខតកែចង់ចេះអីមកតាកតងមានលេខទូរស័ព្ទអត់លេខប៉ុន្មានចាំខ្ញុំលេខម៉ាលគឺតែបានឆែកតែឆែកមើលនោះអត់ចាំទៀតបាទនោះតកែស្រីហ៎ស្រីពេលដល់ពេលអានេះនេះទិញពីណាមកវិញបងទិញយកពីអង្គរសាស្ត្រាក៏ក្នុងហើយបន្តែ3គ្រូអូនឹងខ្មែរយើងនេះដែរទៅថងមកតន60000នោះអស់ហើយដកលោកគ្រូហើយដកអស់គឺទូអស់សាំង60000ក្នុងមួយជើងមួយរោងអានោះមានឡានខ្លួនឯងទៅដឹកស្រួលបាទអស់60000ប៉ុន្តែចាយគេចាយខ្លះទៅបាទអរគុណច្រើនបាទ